សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ Channel Marie CL ដូចតទៅស្ងាត់ស្ងាត់លោកហ៊ុនជាបានទៅដល់ផ្ទះម្ចាស់កងោកបាននៅកំពង់ឆ្នាំងរួចប្រាប់រឿងមួយនេះថាអូនប្រុសគឺជាមនុស្សដែលមានជំនាញប៉ុន្មានថ្ងៃចុងក្រោយនេះក្នុងករណីឆ្នាំ2023មហាជនមិនតិចណាស់នោះទេមានការចាប់អារម្មណ៍យ៉ាងខ្លាំងទៅលើបរិមម្នាក់ឈ្មោះយឹមសំអឿនរស់នៅភូមិសន្លងឃុំត្រពាំងចានស្រុកបរិបូរខេត្តកំពង់ឆ្នាំងហើយក៏ត្រូវជាម្ចាស់កងោកចំនួន6ក្បាលសុទ្ធតែស្អាតស្អាតផងដែរមិនយូរប៉ុន្មានក្រសួងសិកម្មរុក្ខាប្រមាញ់និងនេសាទបានចោះទៅចាំតាត់កងោកនៅផ្ទះប្រជាពលរដ្ឋរូបនេះទទួលបានដំណឹងនេះហើយធ្វើឲ្យសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅលែងសុខហើយក៏បានចេញបញ្ជាភ្លាមភ្លាមនៅថ្ងៃទី28ខែកុម្ភៈឆ្នាំ2023ឲ្យយកសត្វកងោកនេះជូនម្ចាស់គេវិញដល់ផ្ទះនៅថ្ងៃនេះតែម្ដងសម្ដេចតេជោមានប្រសាសន៍ថាខ្ញុំសូមចេញប័ណ្ណបញ្ជាបន្ទាន់សូមឲ្យអ្នកទទួលខុសត្រូវដែលបានយកសត្វកងោកចេញពីផ្ទះរបស់ក្រុមគ្រួសារដែលចិញ្ចឹមសត្វនេះយកទៅជូនផ្ទះវិញតែម្ដងខ្ញុំមិនយល់ស្របនឹងទង្វើបែបនេះនោះទេយើងគូតែលើកទឹកចិត្តឲ្យប្រជាជនចិញ្ចឹមសត្វដែលចិត្តផុតពូជប្រសើរជាងទៅចាប់សត្វដែលប្រជាជនខំចិញ្ចឹមយកមកទុកនៅទីកន្លែងមួយដែលមិនយូរប៉ុន្មានសត្វនេះនឹងស្លាប់ប្រសិនបើខ្វះការថែទាំខ្វះការយកចិត្តទុកដាក់មកដល់ថ្ងៃទី28ខែកុម្ភៈឆ្នាំ2023សត្វកងោកត្រូវបានប្រគល់ជូនម្ចាស់គេវិញហើយអរពេកម្ចាស់សត្វកងោកអរគុណដល់សម្ដេចតេជោនិងប្រជាជនកម្ពុជាដែលជួយជាកម្លាំងចិត្តនិងផ្ញើសារគាំទ្រដល់រូបលោកក្នុងការចិញ្ចឹមសត្វកងោកនេះមិនទាន់អស់ទេមកដល់ថ្ងៃទី1ខែមិនិលឆ្នាំ2023គេឃើញលោកហ៊ុនជាបានទៅដល់ផ្ទះម្ចាស់កងោកនេះបានរួចប្រាប់រឿងមួយឲ្យដឹងថាខ្ញុំបាទសូមអរគុណសម្ដេចតេជោហ៊ុនសែននិងបងប្អូនជនរួមជាតិដែលបានជួយសម្រួលនិងគាំទ្រក្នុងការចិញ្ចឹមនិងអភិរក្សសត្វក្នុងស្រុកនិងសត្វនាំចូលដើម្បីកម្ពុជាទី1ខែ3 2023ម៉ោង11ព្រឹកខ្ញុំបានមកមើលផ្ទាល់ដល់ផ្ទះប្អូនប្រុសយឹមសំអឿននិងម្ដាយឈ្មោះសំហិបអាយុ78ឆ្នាំដែលជាម្ចាស់កងោកនៅខេត្តកំពង់ឆ្នាំងហើយតាមការស្ដាប់អូនប្រុសនិយាយអំពីការចិញ្ចឹមនិងបង្កាត់ពូជសត្វកងោកនិងបង្កាត់ពូជផ្កានិងដំណាំផ្សេងៗទៀតខ្ញុំដឹងថាប្អូនប្រុសគឺជាមនុស្សដែលមានជំនាញបាស់លាស់ណាស់ដែលប្រទេសជាតិនិងប្រជាជនលើពិភពលោកត្រូវការតែត្រូវសិក្សាស្វែងយល់រៀនបន្ថែមទៀត